អត់សួស្តីនេះម៉ាស៊ីន Epson Mark L 3210បងប្អូនម៉ាស៊ីននេះចេញថ្មីសម្រាប់កិច្ចការងារយើង print តិចតិចតិចតួចណាដូចជាការងារសាលាការងារ office អីអាចប្រើពួកម៉ាស៊ីននេះបានវាមាន4ទឹកថ្នាំចឹងណា4ធ្វើទឹកថ្នាំតែម៉ាស៊ីននេះគេយកមកធ្វើទេបងប្អូនខ្ញុំអត់ទាន់ដឹងថាវាធ្វើអីទេឥឡូវខ្ញុំតេស្តមើលយើងដោតភ្លើងចូលហើយទៅមកចុចប៊ូតុង power ហ្នឹងមកហ្នឹងហើយគេដើរអដើរមកក្រឹកគេដើរតែមកក្រឹកទេបងប្អូនគេដើរតែមកក្រឹកហើយបន្ទាប់មកវាចេញភ្លើងសញ្ញាធ្វើក្រហមអញ្ចឹងអានេះយើងអត់ដឹងថាវាខូចអ្វីពិតប្រាកដទេបើសិនតែយើងមានកុំព្យូទ័រយើងមានកុំព្យូទ័រហើយយើងដោតជាមួយអាដី connect ជាមួយកុំព្យូទ័រទៅហើយយើងមើល message ធម្មតាម៉ាស៊ីនមួយមួយមាន message បងប្អូនម៉ាស៊ីនថ្មីថ្មីមកបើកឡើងមកថ្មីចេះបងប្អូនអើយមិនទាន់ប្រើប្រមាណទេនេះជ័យញ៉ាញ់ហេតុអីវាខូចខ្ញុំមើលសភាពប្រើម្ចាស់គាត់អត់សូវប្រើទេហើយមួយទៀតម៉ាស៊ីនដូចជាទំទិញចឹងណាបងប្អូនតែមើលហ្នឹងតែយើងដោះអានេះលើកបានតាបន្តិចចឹងបងប្អូននេះលើកបានប៉ុណ្ណេះនេះលើកប៉ុណ្ណេះលើកប៉ុណ្ណេះស្រាប់តែយើងឆែកមើលទឹកថ្នាំអីចឹងណាមើលហេតុមើលអីតែហេតុនេះវាដើរដល់ទៅនេះវាដើរនោះអាកន្លែងក្បាលបូមអានេះក្បាលបូមហើយហេតុវាដើរមកដល់នេះហើយអូម៉ាស៊ីននៅស្អាតណាស់បងប្អូននេះថ្មីចេះមិនខូចស្អាតបន្តិចនៅខូចយើងឆែកមើលទៀតខ្ញុំទាញកន្លះអាកន្លះនេះយើងទាញប៉ុណ្ណេះវាប្រឈរដល់ពេលយើងទាញទម្លាក់ទៅវាអាប់ចុះអញ្ចឹងណាបងប្អូនប៉ុន្តែយើងចង់ដោះអា cover នេះឲ្យបានខ្ពស់ជាងមុនគឺយើងផ្ទាត់ខ្ញុំណាយើងនេះអាកលឹះវាយើងរុញវាយើងលើកវាមកហើយយើងរុញវាទៅក្រៅនេះលើកវាអាប់មកហើយរុញទៅក្រៅហើយទម្លាក់ទៅវិញព្រោះកលឹះវាមាន3 4តង់ចឹងបងប្អូនយើងមើលតង់វាទៅណាធ្លាក់ទៅក្រោមទៅចេញផុតហើយនេះចាញ់ណែធ្លាក់ផុតនោះហើយរុញអាប់នេះបងប្អូននេះយើងរុញឲ្យមកជាប់តង់ហើយទៅមករុញបន្តិចទៅទម្លាក់ទៅវិញឲ្យផុតតង់ទៅលើកឡើងមកផុតហើយនេះយើងបើកបានធំឃើញខ្ញុំបើកបានធំឲ្យ50ម៉ែត្រច្បាស់បើកបានអូខេតោះអ្វីដែលចង់យើងអ្វីដែលយើងចង់ដឹងថាហេតុអីវាលោតភ្លើងហមចឹងនេះយើងចង់ដឹងមើលបងប្អូនបើកបូមស្អាតគឺមានពងចិញ្ចក់មួយនេះពងចិញ្ចក់មួយឃើញមួយនេះពងចិញ្ចក់ចឹងណាអូខេហើយសូយចិញ្ចក់ចូលពងឆ្លងឆេះខ្ទេចអស់ឲ្យដឹងហើយលោកអើយខ្លាចគេខ្លាចតែហេតុបតទេនេះស្អាតណាស់ម៉ាស៊ីននេះអត់ទាន់ប្រើម៉ានទេខ្ញុំមើលដោយសារតែម្ចាស់គាត់មើលថែអត់ល្អមកសុំទូលវិញតិចទូលវិញហើយទៅកាប់អាធ្វើហ្នឹងហើយណាទៅកាប់ហ្នឹងហើយអូខេឃើញអាការៈពងចិញ្ចក់បែកមួយហើយសង្ស័យចិញ្ចក់ចូលក្នុងនេះទេនេះតអឺដាច់ខ្សែខ្ទេចឃើញមួយទៀតហើយបងប្អូនមូលហេតុយើងឃើញហើយនេះអាម៉ូទ័រនេះម៉ូទ័រទាញក្បាលហេតុហ្នឹង គឺបានខ្ទេចហើយបងប្អូនខ្ទេចដោយសារកណ្ដុលនេះមួយខ្សែឆ្លងខ្ទេចអស់បាត់ហើយបងប្អូនអើយឆ្លងបាត់ហើយឆ្លងបាត់ហើយនេះឃើញទេពេកឥឡូវអ្វីដែលខ្ញុំស្រាប់ខ្លួនឃើញកំហូចហើយឃើញកំហូចហើយគឺ error ទី1អាចជីងចក់ចូលទៅពងទៅនឹងហើយយើងដុតភ្លើងទៅណាជីងចក់វានៅកន្លែងបត់ហើយផ្ទុះឆ្លងអាហ្នឹងទី1ហើយមួយទៀតគឺដាច់ខ្សែមកទឿទាញក្បាលហេតុអញ្ចឹងខ្ញុំមើលប៉ុណ្ណឹងសិនខ្ញុំឆែកមើលប៉ុណ្ណឹងសិនអូខេយើងឃើញកំហូច2ដែលយើងត្រូវជួសជុលជាមួយខ្ញុំជួសជុលហើយតើយើងត្រូវមើលស្អីទៀតបាទណាមុនដំបូងយើងជាប់ខ្សែម៉ូទ័រសិនហើយនឹងដោះឆែកមើលជីចក់បាទប៉ុណ្ណឹងសិនបាទ